ដែលមានសម្លេងពីរោះបំផុតរបស់ JBL ឈ្មោះអ្វី SOH កលតិសៈរួមច្រៀងនិងស្ដាប់អាចសេរីសំឡេងតាមតម្រូវការសំឡេងផ្អែមពីរោះស្រទន់ធ្ងន់និងលឺបានឆ្ងាយស្មាសាច់ដើម្បីឆ្លើយតបនឹងការសួររកជាញឹកញាប់នៅទីតាំងផលិតធុងបាសដែលមានគុណភាពល្អបំផុតរបស់លោកអ្នកពី JBL គឺ SOX ដំឡើងនៅទ្វីបអាមេរិកចំទួលដំឡើងមួយឈុតស្តង់ដារពេញមានការធានាជាផ្លូវការរយៈពេល1ឆ្នាំពេញសូមអញ្ជើញមកសាកសម្លេងនៅ JBL Showroom ទល់មុខផ្សារហេងលីលេខទូរស័ព្ទ0978 467 448 017 767 447 យើងខ្ញុំមានអ្នកជំនាញចាំសេរីសម្លេងជូននិងមានសេវាដំឡើងជូនទូទាំងប្រទេស